bro, why you so chill? ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំថតវីដេអូបង្ហោះខ្ញុំនិយាយតែបន្តិចទេដើម្បីសុំចិត្តបងប្អូនទាំងអស់គ្នាគឺខ្ញុំចង់និយាយថាតាក់ទងជាមួយអាឆ្កួតមុនសកៃនេះយើងដឹងហើយវាកោកំណត់ឲ្យឆាន់ធាក់របស់វាហងហើយវាធ្វើឆ្កួតធ្វើជារីកគុណគេដើម្បីគេជេដើម្បីផលប្រយោជន៍ស៊ីគេដើម្បីលទ្ធផលវាតបស្នងទៅវាវិញបានអីគេខ្លះវាអត់ខ្វល់ទេ you know he bring this parent out to jail ពេញមកប្រទេសអានេះកូនអាកតញ្ញូថោកទៀតយកម៉ែអើឲ្យគេជេលេងដោយគ្រាន់តែខ្លួនឯងដើម្បីចង់ល្បីបើបងប្អូនណាឃើញវាផុសអីរីកគុណណាក៏ដោយមិនអាចចូល like ចូល comment ចូល share វាទេខ្ញុំដឹងថា 99.99.99999 ដឹងតែជេម៉ែវាហើយរីកគុណវាហីដឹងតែរីកគុណថាឯងចៃចោយតែកាលណាយើង share ទៅដូចលើកស្ទួយវាល្បីហ្នឹងហើយខ្ញុំអត់ចង់ទេតែខ្ញុំត្រូវចេញវីដេអូចុងក្រោយថាវាខ្ញុំអត់ច្រលក់មាត់មួយវាយូរនោះអត់ថោកយីមែនទេបងប្អូនស្អែកហ្នឹងដូចលើកស្ទួយវាចឹងកោកំណត់វាឥឡូវវាខ្វល់វាធ្វើអីដើម្បីតែល្បីឯងដល់ពេលចាប់ផ្ដើមគឺជេគេល្បីវាល្បីហើយវាចាប់ផ្ដើមធ្វើអំពើល្អវិញធ្វើអំពើល្អអូបកគោលនេះជេធ្វើទៀនធ្វើបុណ្យធ្វើទៀនយើងនាំប្រកាសជានាំនឹងនិយាយថាតែម្លឹកហ្នឹងចេះនិយាយត្រូវរីកគុណត្រូវលើកហ្នឹងចេះធ្វើបុណ្យចេះកែខ្លួនតបមកវាចាប់ផ្ដើមចេញ original song ឬក៏ចេញអីរ៉ូស៊ីមួយយើងចាប់ផ្ដើមស្គាល់វា support វាបណ្ដោយមនុស្សវានេះកុំច្រលក់មាត់មិនសែហ្មងតិចទៀតវាឆ្កួតវាទៅវាផុសយូរទៅវាមិនដែរវាផុសមួយម៉ោងបានមួយសែវានៅផុសបន្តទៀតឯងមកពួកយើងនរគ្នានាំគ្នានេះវាទៅដែរខ្ញុំអត់បន្តគ្រាន់ថាពួកយើងគួរកាត់បន្ថយមិននេះវាហ្មងមិនសែវាហ្មងមិនកាត់បន្ថយកាត់ទាំងស្រុងមកឲ្យ follow unfollow ចោលអូអាឆ្កួតហ្នឹងវាបានស្អីខ្លះហងហើយមានសមត្ថភាពអីខ្លះមករីកគុណវណ្ដាខ្មែរមួយជីវិតហើយមួយរីស៊ីគេហើយចុះគេអ្នកជិងបាត់ប្របីណីអញសួរហ្អែងហ៎គេបានបាត់ប៉ុណ្ណឹងវាសំឡេងជាបាត់ស្លុយខ្ញុំសូមចិត្តបងប្អូនទាំងអស់គ្នានិយាយមែនតើឈប់សារពីអាឆ្កួតហ្នឹងហ្មងទៅអរគុណបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនធ្វើបានខ្មែរដើម្បីខ្មែរមិនមែនខ្មែរដើម្បីពួកអាមនុស្សអសមត្ថភាពអញ្ចឹងទេ